đây cácគ្នាថ្ងៃនេះខ្ញុំធ្វើ review ពីប្រភេទភ្លើង G-Lock ទៀតហើយអានេះ lock តែង17ពណ៌ខ្មៅក្នុងនេះអូខេការបើកប្រអប់ខប់lock 17 lock តែងចាំងភ្នែកពណ៌តែងនេះគឺមានរូបខ្មោចមកនេះនៅស្អាតកន្លែងនេះប៉ុន្តែអា17នេះលុយខុសគេត្រង់នេះនេះសម្រាប់ទុកខាងគូតក្រោយរបស់វាតែបិទគូតនេះទៅយើងយកចាក់កន្លែងនេះចេញហើយយើងដាក់នេះចូលមិនយកនេះទៅញុកវាញុកចូលហើយនេះទៅជាប់អាយ៉ាវាយ៉ាងទៅក្រោយនេះមានតែ17ហើយ34នេះសម្រាប់ពួកលេងពួកលុកលេងគេថាប្រភេទលេខនេះគឺថាពួកកម្លាំងហើយកម្លាំងខ្លាំងដូចពួក17ហើយ18ដល់ពួកតែងនេះកម្លាំងគឺខ្លាំងជាងធម្មតាតែយើងដោះមើលក្នុងវាមើលដោះទាញក្នុងវាមើលមើលពីក្រោមនេះគាត់នេះហូតបែកចិត្តហ៎ពណ៌តែងនេះភាគច្រើនដាក់សរ៉ាំ17តែងនេះមាននៅក្នុងរឿងស្រាប់ទៅក្នុងរឿងមនុស្សយន្តវគ្គ5ហើយបង្ហាញតែប៉ុណ្្នឹងបានហើយមិញហ្នឹងវិធីដោះវាត្រូវខ្ញុំតេស្តបាញ់ឲ្យដល់គ្នាមើលគឺអត់នេះវាចាយបដាវីដេអូខ្ញុំគ្រប់ទាំងអស់គឺវាចាយតែនៅខុសពីភ្លើងទៅចឹងអត់ដឹងធ្វើពីកន្លែងណាបង្ហាញពីកន្លែងណាតើតំណាក់ទាំងអស់គ្នាសួរមកខមមិនមកប្រាប់ខ្ញុំថាចង់មើលកន្លែងណាចង់ដោះកន្លែងណាហ្នឹងខ្ញុំមកធ្វើឲ្យមើលទៅវាចង់តេស្តបាញ់អីធ្វើអីខ្ញុំធ្វើមើលតែបើឲ្យខ្ញុំធ្វើវីដេអូហាញ review ច្រើនខ្ញុំរកនឹងអត់ធ្វើអូនេះខ្ញុំតែពណ៌17ធម្មតាវាអត់មានហោងនេះយើងមើលទៅកន្លែងតែ17តែវាធ្វើចេញកន្លែងចេញពីនេះភេទតែបើតែទំហំរបស់វាប៉ុន្តែទងន់nóដូចបដាប៉ុន្តែដាក់ពណ៌តែខ្ញុំអត់មើល
cọp chua ở bàn trên cái chua kìa kìa cho nắm chua bị đổ tạp nó đại trắng tâm dương bị đổ ok lưu sâu này suy ok pính pính hỏi bằng chỗ tới cái đáy ra lại như thế lại đã rồi nhưng mình vừa gặp đây bao nhiêu nữa chẳng thích mà đó thôi lại chúng ta cột rồi đấy thì vừa gặp đây bao nhiêu nhỏ nhặt nó như nữa đừng có bàn nữa đợi mạch bánh đom đang cái lăng cũng như đấy lăng giống như chỗ nó nhiều con ở con gặp